ទរជាស្គីជនជាទីគោរពបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានអន្តរជាតិថ្មីមួយជាបន្តដោយជប៉ុនអង់គ្លេសអ៊ីតាលីអាចនឹងប្រកាសគម្រោងអភិវឌ្ឍយន្តហោះចម្បាំងរួមគ្នានៅសប្តាហ៍ក្រោយនេះបើតាមប្រភពពីទីភ្នាក់ងារសារព័ត៌មាន Reuters ទទួលបានហើយចេញផ្សាយនៅថ្ងៃទី2ខែធ្នូឆ្នាំ2022ជប៉ុនចក្រភពអង់គ្លេសហើយនិងអ៊ីតាលីនឹងប្រកាសពីកិច្ចព្រមព្រៀងធំមួយខណៈបើលឿនបំផុតគឺនៅសប្តាហ៍ក្រោយស្ដីពីគម្រោងរួមគ្នាអភិវឌ្ឍយន្តហោះចម្បាំងស៊េរីថ្មីនេះបើតាមប្រភពពីទីភ្នាក់ងារព័ត៌មាន Reuters ទទួលបានហើយចេញផ្សាយនៅថ្ងៃទី2ខែធ្នូឆ្នាំ2022សម្រាប់ទីក្រុងតូក្យូនិងទីក្រុងឡុងគម្រោងខាងលើតំណាងឲ្យសមិទ្ធផលចុងក្រោយនៃការបន្តទំនាក់ទំនងកັບពីជាតិកាន់តែជិតស្និទ្ធឡើងរវាងភាគីទាំងពីរខណៈការបង្កើតចំណងទាក់ទងនេះផ្ដល់ឱកាសឲ្យចក្រភពអង់គ្លេសនៅទូនាទីផ្នែកសន្តិសុខធំមួយក្នុងតំបន់ហើយទន្ទឹមគ្នាវាផ្ដល់ឲ្យជប៉ុននៅដៃគូផ្នែកសន្តិសុខដ៏សំខាន់មួយដែលអាចជួយខ្លួនទប់ទល់នឹងការរីកធំឡើងនៃអនុភាពយោធារបស់ប្រទេសចិនដែលនៅក្បែរខាងគម្រោងអភិវឌ្ឍយន្តហោះចម្បាំងនេះនឹងច្របាច់បញ្ចូលគ្នារវាងកម្មវិធីយន្តហោះចម្បាំង Tempest របស់ចក្រភពអង់គ្លេសហើយនឹងកម្មវិធីយន្តហោះចម្បាំង FH របស់ជប៉ុនវាក៏នឹងជាលើកដំបូងបំផុតផងដែរដែលទីក្រុងតូក្យូចាប់ដៃគ្នាសហការជាមួយប្រទេសដទៃក្រៅពីសហរដ្ឋអាមេរិកក្នុងផែនការពាក់ព័ន្ធបរិការយោធាធំធំក៏បញ្ជាក់ថាកិច្ចពិភាក្សារវាងជប៉ុនអង់គ្លេសនិងអ៊ីតាលីជុំវិញគម្រោងយន្តហោះចម្បាំងខាងលើដែលនឹងត្រូវដឹកនាំដោយក្រុមហ៊ុន Bay System របស់ចក្រភពអង់គ្លេសនិងក្រុមហ៊ុន MitsubishiHavi Industries របស់ជប៉ុននឹងបន្តនឹងឆ្នាំក្រោយដើម្បីកំណត់ខ្លឹមសារលម្អិតបន្ថែមទៀតនៅក្នុងគម្រោងដូចជាទំហំចែករំលែកការងារហើយនឹងការរចនាវរៀនផ្សេងផ្សេងគ្នានៃយន្តហោះចម្បាំងនោះដែលដៃគូនីមួយនីមួយនឹងយកទៅប្រើទន្ទឹមគ្នានេះគណៈបកកាន់អំណាចជប៉ុនក៏កំពុងពិនិត្យមើលសំណើសម្ដៅបន្ធូរបន្ថយច្បាប់នាំចេញផលិតផលយោធារបស់ខ្លួនផងដែរដើម្បីអាចឲ្យយន្តហោះចម្បាំងដែលផលិតរួមគ្នានោះអាចនាំចេញទៅកាន់ប្រទេសដទៃទៀតបាន